Men men, some other kite nung pra talk like bad neat a little come with snare. Bam and prom bombay. Bong pon chit tikro prop and pep pon chimuin nung look come with snare. Crop a day chop nung pine hat boy look. Mean car and nail is chet chip is no. To boy look nung put to mean car socks nine in car and nay. Dai look nung song come tan nung mean car and nay black hole car line. No look be pop look. Nung act boy look nung trap dung tam a dong. ហើយហើយប្រជាពលរដ្ឋមកស្ដាប់ធម៌ឲ្យលោកនឹងទេសនាឲ្យស្ដាប់ដែលមានប្រជាពលរដ្ឋជាច្រើនដែលស្ដាប់ធម៌ទេសនាដល់លោកខឹមវាសនាខ្លះបត់ជើងខ្លះសំពះខ្លះទៀតក៏រូបដោយការស្មឹងស្មាតដោយស្ដាប់ការនិយាយចំពោះលោកខឹមវាសនាពន្យល់អំពីប្លែកហូលនៅក្នុងនោះផងដែរករណីពន្យល់អំពីប្លែកហូលនោះបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងក្រោយពេលដែលមួយរយៈចុងក្រោយនេះលោកខឹមវាសនាបានមានការតតាំង ជាមួយនឹងសាសនានិងជាពិសេសសាសនាព្រះពុទ្ធតែម្ដងដែលលោកនឹងតតាំងយ៉ាងខ្លាំងនិងមិនត្រឹមតែប៉ុណ្ណោះលោកបានប្រមាលមើលឃើញថាពិភពលោកនឹងជួបរឿងនៅករណីគ្រោះទឹកជំនន់ដែលហៅថាផែនដីក្រឡាប់ចាក់ឬក៏បាក់សុបដែលអាចរួមបានតែនៅក្នុងចំការរបស់លោកនៅក្បែរជើងភ្នំគូលែនតែប៉ុណ្ណោះដែលករណីនេះធ្វើឲ្យប្រជាជនដែលលង់ជឿទៅតាមការឃោសនាបែបប្រជាពិធដ្ឋ របស់លោកខឹមវាសនាចូលរួមទៅយ៉ាងគ្លុកទឹកគ្លាក់ជីរមកគ្លាក់ជីម៉ូតូជីកង់គ្លាក់ជីឡានក្រុងគ្លាក់ទៀតបានជីតែកង់និងប្រមូលសម្ភារៈខែអែឆ្នាំចានក៏ដូចជាអង្គវិចទៅដើម្បីគិតថានឹងនៅទីនោះជារៀងរហូតប៉ុន្តែអ្វីដែលគួរឲ្យសោកស្ដាយបែរជាប្លែកហូលមិនកើតមានឡើងធ្វើឲ្យលោកខឹមវាសនាខកចិត្តយ៉ាងខ្លាំង ជាពិសេសអ្នកលងជឿចំពោះលោកក៏មានការខកចិត្តដោយសារតែខំជឿជាក់សង្ឃឹមថានឹងមានរឿងបែបនេះកើតមានឡើងនៅពេលដែលអត់មានរឿងកើតមានឡើងធ្វើឲ្យប្រជាពលរដ្ឋអ្នកគ្រប់គ្រងលោកជាច្រើនអ្នកខ្លះនឹងបានឡាយឡងផ្ទះសម្បែងឲ្យគេបាត់ទៅហើយខ្លះទៀតខំលក់គោលក់ក្របីឲ្យគេបាត់ទៅហើយអត់អីធ្វើស្រែនឹងអត់បានធ្វើការអត់មានលុយបង់ធនាគារនឹងធ្វើឲ្យប្រជាពលរដ្ឋជាច្រើនជួបបញ្ហាសេដ្ឋកិច្ច ដែលនៅក្នុងនោះផងដែរបើយើងទៅតាមការបញ្ជាក់មួយគ្រូសាដែលរស់នៅក្នុងចំការរបស់លោកខឹមវាសនាត្រូវបានចំណាយចំនួន $2,000 ហើយមិនត្រឹមតែប៉ុណ្ណោះស្របពេលដែលនៅក្នុងនោះផងដែរឥឡូវប្លែកហូលអត់កើតមានឡើងត្រូវបានបញ្ជាក់ថាលោកខឹមវាសនាស្នើសុំច្បាប់ចំនួន 1 ខែទៀតពីព្រោះថាប្លែកហូលលើកថ្ងៃពីព្រោះថាប្លែកហូលនឹងលើកថ្ងៃកើតឡើងនៅក្នុងខែក្រោយជាដើមអញ្ញាធមមិនមានការអនុញ្ញាតនោះទេ បន្ទាប់ពីអសានវិទ្យមកដល់នៅយប់ថ្ងៃទី30ឆ្លងចូលថ្ងៃទី31ខែសីហាឆ្នាំ2022អាញាធរខេត្តសៀមរាបបានដាក់កម្លាំងបិទមិនអនុញ្ញាតឲ្យមនុស្សចេញចូលទៅកាន់ចំការរបស់លោកខឹមវាសនាដែលស្ថិតនៅក្នុងឃុំត្បែងស្រុកបន្ទាយស្រីនៃខេត្តសៀមរាបតទៅទៀតឡើយចំណែកប្រជាពលរដ្ឋដែលជឿតាមការឃោសនាបែបប្រជាពិធរបស់លោកខឹមវាសនាបានចាប់ផ្ដើមចាក់ចេញជាបណ្ដាបណ្ដាហើយដែរ នឹងសូមបញ្ជាក់ថាប៉ុន្មានថ្ងៃមុននេះបុគ្គលខឹមវាសនាបានបង្ហោះសារជាបន្តបន្ទាប់អំពីសមាជិករបស់ខ្លួននិងប្រជាជនមួយចំនួនថាពិភពលោកនឹងមានទឹកលិចនិងមនុស្សសាស្ត្រទាំងអស់នឹងត្រូវបានខូចខាតដូច្នេះបើចង់រស់សូមប្រញាប់រស់រន់ទៅកាន់ចំការរបស់ខ្លួននៅលើជើងភ្នំគូលែនទើបអាចរស់បានព្រោះចំការនោះ មិនលេចទឹកនោះទេហើយផែនដីក៏អត់ក្រឡាប់ចាក់នៅតែម្ដងតែប៉ុណ្ណោះដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like